ai kia mấy nha, ai kia mấy thấy bò mấy nha, bò tẹt sắt, lấy tẹt sắt đấy. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ាប់មកចាប់វាស្រួលណាស់ចាអូម៉ែមកវាបដាច់មកត្រួតត្រួតអូអូណែនៅនេះសាច់ច្រើនយ៉ាត់រួចបាត់មួយទៀតទៅត្រៃម៉ែអោអូបាត់ណាចាប់ក្ទួយអាច្រដាច់អាអូវាយមួយមួយទៀតវាយនំធួនណាចាំដោះលុយកោគាត់មួយទៀតមួយទៀតអូទូទូអីទៅពាក់លលបានណាដៃមួយទៀតអូដៃមួយទៀតអូអូម៉ាសក់ត្រីអត់ដៃមួយទៀតអូត្រីមួយទៀតអូដៃទៀតអូម៉ាសក់ត្រីពុកចាន់មួយទីទីណានេះអូយចាន់អត់ក្រអត់យកចាក់បាត់ត្រូវអញតវងងាយគុំទេត្រូវអ្ហាពីដើមជិមយ៉ាអាមកបួតមិនដាក់ទូកនេះហើយចាដាក់សិនដាក់សាត់បាទហើយចាំដាក់ទៀតមក3កន្លះមក3កន្លះមកដាក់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 ខ្ញុំបច្ចេកទេសមកគេមកកាត់ទៀតហើយមកទៅOkay.